គឺជាសុបិនមួយដែលខ្ញុំប្រសម័យប៉ុន្តែថ្ងៃទី9នេះយើងនឹងសុបិននេះខ្ល้ายជាការពិតហើយខ្ញុំជឿជាក់យើងទទួលបានផលរួមទាំងអស់គ្នាដើម្បីកុមារកម្ពុជាមន្ទីរពេទ្យឬមួយសមាគមផ្សេងៗទៀតដែលត្រូវការចាំបាច់ក្នុងការជួយពីការរៀបចំព្រឹត្តិការណ៍ដ៏សំខាន់មួយបាទគោលបំណងធំនៃការរៀបចំព្រឹត្តិការណ៍កីឡាបាល់ធំនេះក្នុងវិស័យកីឡាបាល់ទាត់ជាគោលបំណងគឺយើងចង់ឲ្យមានការចូលរួមពីមហាជនគ្រប់មជ្ឈដ្ឋានទាំងអ្នកមិនមែនអាជីពទាំងអ្នកលេងប្រចាំថ្ងៃក្នុងគោលដៅដើម្បីឲ្យមានការចូលរួមឲ្យស្គាល់គ្នាជាខ្មែរផងហើយក្នុងគោលដៅដើម្បីឲ្យមានការឱកាសក្នុងការចូលរួមប្រកួតជាលក្ខណៈពាក់កណ្ដាលអាជីពបាទជារួមសម្រាប់ចំណាប់អារម្មណ៍ខ្លួនឯងផ្ទាល់គឺភ័យផងអរផងដោយសារតែទី1មិនទាន់បានត្រៀមលក្ខណៈក្នុងការហ្វឹកហាត់ប្រចាំថ្ងៃដូចទៅលើគូប្រយុទ្ធរបស់យើងដែលនឹងត្រូវប្រយុទ្ធប៉ុន្តែក៏សូមជម្រាបផងដែរថាយើងនឹងខិតខំប្រឹងប្រែងដណ្ដើមជ័យជម្នះចំពោះថវិកាដែលទទួលបានពីព្រឹត្តិការណ៍កីឡាសុខាលីកលើកទី7នេះអាដាមប្រធានក៏ដូចជាខ្ញុំខ្លួនឯងផ្ទាល់ក៏ដូចជាអនុប្រធាននិងសមាជិកសមាការនៃក្រុមគូសាសកម្មសហព័ន្ធកម្ពុជាទាំងអស់នឹងពិនិត្យទៅលើមន្ទីរពេទ្យមួយចំនួនដែលមានតម្រូវការចាំបាច់ហើយក្នុងនោះដែលជាមន្ទីរពេទ្យដែលហៅថាផ្ដល់នូវសេវាព្យាបាលដល់កុមារកម្ពុជាដល់កាត់ថ្លៃមួយចំនួននៅបណ្ដារាជធានីខេត្តនៅកម្ពុជាយើងនឹងបន្តកិច្ចខំប្រឹងប្រែងជាបន្តបន្ទាប់តាមលទ្ធភាពនិងសមត្ថភាពអ្វីដែលសុខាលីកលើកទី7ឬមួយគណៈកម្មការរៀបចំព្រឹត្តិការណ៍កីឡាបាល់ទាត់នេះទៅធ្វើតាមទៅរួចក្នុងគោលដៅដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រផងក៏ដូចជាកាត់ភាពគាត់ដៅក្នុងការព្យាបាលកុមារកម្ពុជាផងយើងឃើញថាមានការចូលរួមពីបងបងតារាសម្ដែងតារាចម្រៀងផ្សេងៗជាច្រើនទៀតចង់ចូលរួមអានេះគឺជាកាយវិការមួយដែលខ្ញុំមិនអាចកាត់ថ្លៃបានក្នុងការលើកស្ទួយទាំងវិស័យកីឡាផងនិងវិស័យសិល្បៈក្នុងការផ្គុំចូលគ្នាដើម្បីការងាររួមគ្នាមួយនេះគឺជាសុបិនមួយដែលខ្ញុំក្នុងសម័យប៉ុន្តែខ្ញុំគិតថាប្រហែលថ្ងៃខាងមុខថ្ងៃទី9នេះយើងនឹងសុបិននេះខ្ល้ายជាការពិតហើយខ្ញុំជឿជាក់យើងទទួលបានផលរួមទាំងអស់គ្នាដើម្បីកុមារកម្ពុជាមន្ទីរពេទ្យឬមួយសមាគមផ្សេងៗទៀតដែលត្រូវការចាំបាច់ក្នុងការជួយពីការរៀបចំព្រឹត្តិការណ៍ដ៏សំខាន់នេះបាទហើយខ្ញុំជឿជាក់ថាទស្សនិកជននឹងបន្តចូលរួមគាំទ្រព្រោះនេះជាគោលដៅរួមរបស់យើងមិនមែនបង្កើតកម្មវិធីនេះដើម្បីចង់ចំណេញនៅការចូលរួមពីថវិកាពីបងប្អូនទេប៉ុន្តែគឺចង់ចំណេញទឹកចិត្តដើម្បីឲ្យខ្មែរដូចនេះជួយដល់អ្នកខ្វះខាតដែលយើងអាចជួយទៅរួចបេះដូងអ្នកកីឡាដើម្បីកុមារកម្ពុជា